ស្អាតហើយណាទៅដល់ថ្មគោលជ្រោយម្ទេសអំបិលយកអីនៅតែតាមនឹងទៅអស់ណាហ្នឹងចឹងបានជាម៉ែខ្ញុំហ្នឹងគាត់ម៉ែខ្ញុំហ្នឹងគាត់នេះអញ្ចឹងបានថា75នេះខ្មែរយើងវេទនាណាស់វេទនាណាស់ហើយដូចជារឿង killing feel អីណាដែលដិតប្រនគាត់ដើរទៅវាធ្លាក់ក្នុងដៅខ្មោចអីអាហ្នឹងដិតប្រនគាត់អត់បានដើរទេតាមខ្ញុំយល់ដិតប្រមអត់បានទៅធ្លាក់ដៅខ្មោចទេប៉ុន្តែគេបង្កើតកុនគេយកព្រឹត្តិការណ៍នៅភ្នំធិបតីហ្នឹងមកពីពុកខ្មោចអស់ហ្នឹងសឹកខ្មោចតាហ៊ានតែគេបាញ់ចោលណាខ្មោចតាហ៊ានគេបាញ់ចោលអញ្ចឹងគេយកព្រឹត្តិការណ៍ហ្នឹងមកធ្វើសមាហរកម្មក្នុងភាពយន្តនេះបើតាមខ្ញុំគិតទៅដិតប្រនគាត់អត់នៅម្ដុំហ្នឹងនេះដិតប្រនណាគាត់អត់នៅម្ដុំហ្នឹងនេះហើយរឿងដែលដិតប្រនរត់មកឲ្យលិចនេះគេតតែងជារឿងថាមានស្គាល់ណៃក្រហមឯងរត់មកលេចអត់ទេដែលប្រំដូចជាគាត់មិនបានរត់មកអញ្ចឹងទេគាត់ទៅទៅនៅក្នុងយួនចូលហើយទៅគាត់រត់មកអាហ្នឹងតាមខ្ញុំពិនិត្យមើលណាណាយួនចូលមកគាត់ដូចជានៅទៅនឹងសៀមរាបអីចឹងបានជាមកសន្ទុះមកបានគាត់ចូលមកដល់ខាវិដាងណាដូច្នេះរឿងភាពយន្តហ្នឹងគេថែមដើម្បីបង្កើតធម្មតាវាជាភាពយន្តគេត្រូវធ្វើគេត្រូវធ្វើហើយព្រឹត្តិការណ៍ទម្លាក់ក្របបែក352នៅអ្នកលឿងហ្នឹងក៏ដូចជាដិតប្រនអត់នៅក្នុងព្រឹត្តិការណ៍ហ្នឹងទេដូចជាដិតប្រនក៏នៅតែពេញទេព្រោះធម្មតាគាត់ជា limousine service provider ណាហើយក្នុងឋានៈជា limousine service provider គាត់អត់ផ្សងព្រេងនាំ Sydney Chamber នឹងទៅអ្នកលឿងអីពេលគេបាញ់គេចាប់ចាក់ហ្នឹងវាជាការបថយប្រឋានហោះណាជាការបថយប្រឋានហោះហើយអាហ្នឹងរឿងដិតប្រនណាបងប្អូនតែរឿង Killing Feel នេះវាមានចំណុចសំខាន់មួយដែលធ្វើឲ្យពិភពលោកដឹងអំពីការកាត់សម្លាប់នៅក្នុងសម័យខ្មែរក្រហមពេលព្រោះពីដើមវាអត់មានអង់តេណែតវាអត់មានការផ្សព្វផ្សាយអីទេដូច្នេះរឿង The Killing Field នេះគឺជារឿងភាពយន្តមួយដែលធ្វើឲ្យពិភពលោកបានដឹងអំពីការកាត់សម្លាប់ទ្រង់ទ្រាយធំមួយដែលបានកើតឡើងនៅក្នុងប្រទេសកម្ពុជា James Darrow សួរថាអ្នកណាជាអ្នកសម្លាប់ខ្មែរខ្ញុំឆ្លើយមួយម៉ាត់លោកមិនពេញចិត្តទេប៉ុន្តែខ្ញុំឆ្លើយមួយម៉ាត់ឃាតកម្មលើជនជាតិខ្មែរទាំងបងប្អូនខ្ញុំគ្មានអាណាក្រៅពីខ្មែរទេគ្មានជនជាតិបរទេសណាកាប់សម្លាប់ខ្មែរធំជាងដៃខ្មែរដែរណាឥឡូវខ្ញុំនិយាយរឿងមួយឲ្យស្ដាប់ទៀតម៉េចបានខ្ញុំនិយាយរឿងឲ្យស្ដាប់ពីពុនចេះហេខ្ញុំនិយាយរឿងនយោបាយជ្រក់ជ្រេងអស់ហើយបងប្អូនវាជ្រក់ជ្រេងពេករហូតដល់មានការចោទប្រកាន់នៃថាខ្ញុំនឹងចេះតែរករឿងលោកសំរងស៊ីខ្ញុំខ្ជិលខ្ញុំជំរាបរឿងមួយដែលបង្ហាញអំពីចិត្តស្អប់នៅក្នុងចំណោមខ្មែរមួយចំនួន17មេសាហើយចូលដល់18 19មេសាគេដេញប្រជាជនចាញ់ពីខេត្តបាត់ដំបងគ្រួសារខ្ញុំធ្លាក់ទៅស្នាពីមុខ No អត់ទេគ្រួសារខ្ញុំធ្លាក់ទៅស្នោសំទោសបងប្អូនស្គាល់ភូមិស្នោទេភូមិស្នោទល់មុខដូនទាវនឹងទល់មុខដូនទាវមានភូមិមួយឈ្មោះភូមិសាលាតអន
វាមានផ្លូវមួយបាត់ទៅស្ដាំឆ្លងស្ពានសាលាត្អនបាត់ទៅស្ដាំអាហ្នឹងភូមិស្នោភូមិស្នោនោះមានវត្តមួយឈ្មោះវត្តស្នោមានព្រះអង្គមួយអង្គដូចជាព្រះអង្គព្រះនាមព្រះអង្គខ្មៅព្រះអង្គនឹងល្បីល្បាញណាស់ដូច្នេះអ្នកស្គាល់ភូមិស្នោគឺស្គាល់ព្រះអង្គខ្មៅតាមខ្ញុំចាំទេណាខ្ញុំមានរឿងនិយាយប្រាប់ដូចរឿងប្រឡោមលោកចឹងពេលនឹងបងប្អូនខ្ញុំធ្វើតាហាននាំគ្នាបែកគ្នាទាំងអស់ពេលប្រុសបងប្រុសខ្ញុំថាថាដល់ជុំគ្នាខ្មែរក្រហមចាប់សម្លាប់គឺស្លាប់ទាំងអស់មកពូជអញ្ចឹងយើងបំបែកគ្នាខ្ញុំទៅតាមម្ដាយខ្ញុំក្មេងបន្តិចខ្ញុំទៅតាមម្ដាយខ្ញុំមានថ្ងៃមួយម្ដាយខ្ញុំមិនអាចរស់នៅក្នុងភូមិស្នោបានហើយក៏មិនអាចរស់នៅនឹងស្នាពីមុខបាននៅក្នុងភូមិខ្ពបក៏គេស្គាល់គ្រួសារខ្ញុំគេដឹងថាគ្រួសារខ្ញុំសត្វតនីយទាហានគេដឹងគ្រួសារខ្ញុំនាយតុនពីព្រោះខ្ញុំថាកែភូមិឋានតកែហាងបាយណាតកែឡានឈ្នួលផងដូច្នេះហើយខ្ញុំនឹងនាយតុនធំអញ្ចឹងម្ដាយខ្ញុំនឹងគាត់នៅសាលាត្អនមិនបានគាត់នៅស្នាពីមុខមិនបានគាត់នៅខ្ពបមិនបានក៏យើងនាំគ្នាចុះតាមបដោយដងស្ទឹងនឹងទៅខ្ញុំពីអ្នកម៉ែនិងកូនក៏ទូលកញ្ជើមួយបងប្អូនហើយដាក់អាវដាក់អីគ្របសពតភ្លៀងអញ្ចឹងទូលម៉ែខ្ញុំក៏ចេះទូលចំណែកខ្ញុំនេះកូនពៅអត់ចេះទូលបន្តិចតិចធ្លាក់អាឈ្នួតក្បាលនឹងទៅវាឈឺទូលអាកញ្ជើហ្នឹងវាឈឺមិនកញ្ជើទេសំទោសអាចានជោះនោះនោះមិនចានជោះចានដែកចានដែកបោកខោអាវទូលនៅហ្នឹងខ្ញុំដើរទៅដល់ហោះស្ពានលហាលសួងបន្តិចចុះទៅក្រោមស្រាប់តែភ្លៀងធ្លាក់75ណា75ណាអត់តន់ចូល76ទេភ្លៀងធ្លាក់ខ្ជោកខ្ជោកមកផ្លែតសោះម៉ែខ្ញុំហើយនឹងខ្ញុំជោកខ្លួនហ្មងដល់លងាខ្លាំងពេកម៉ែខ្ញុំក៏ថាកូនជ្រក់សយ៉ាផ្ទះគេមានផ្ទះស្លឹកមួយស្អាតនៅប្របថ្នល់ចុះពីស្ពានលហាលសួងទៅយើងក៏ទៅឈរនៅសំយ៉ាផ្ទះហ្នឹងជ្រក់ភ្លៀងបន្តិចអ្នកស្រុកលហាលសួងមិនមែនជាអ្នកស្រុកចុងកាត់មាត់ញោទេពីព្រោះនៅចិត្តផ្សារបាត់ដបងដែរតែខ្ញុំចង់ប្រាប់អំពីបទពិសោធន៍លើកទី1នៃភាពខូចខើរបស់ខ្មែរខ្ញុំប្រាប់ណាកុំថាខ្មែរនឹងមនុស្សល្អអីនោះខ្ញុំប្រាប់ទៅខ្ញុំកើតជាខ្មែរខ្ញុំជួបអស់ហើយខ្មែរមនុស្សចិត្តខ្មៅចុយម្រាយខ្ញុំផ្លាក់សំទោសពាក្យមាននឹងមហាខ្មៅគ្មានអាណាខ្មៅជាងខ្មែរទេនៅស្រុកខ្មែរកុំនិយាយថាខ្មែរកាន់ពុទ្ធសាសនាមនុស្សល្អអីខ្មៅចោលស្រុកយើងគិតមើលលហាសួងអត់នៅឆ្ងាយពីក្រុងទេណាគាត់នៅខ្មែរក្រហមចូលព្រឹបខ្ញុំទៅជ្រក់សយ៉ាផ្ទះម្ចាស់ផ្ទះទៅដោះបកោលទៅដោះអាឈើទល់ពងអួចណាបាត់ទ្វារពងអួចក្តាំងជេរមកកណ្ដួយម៉ែវាកូនអាអ្នកក្រុងពួកអាអ្នកក្រុងយើងគិតមើលណាហើយម្ចាស់ផ្ទះនឹងមិនមែនខ្មែរក្រហមទេគឺខ្មែរដូចគ្នាណាខ្ញុំមិនបាច់ឲ្យខ្ញុំជ្រក់ក៏បានដែរប៉ុន្តែពាក្យមួយម៉ាត់ដែលបង្ហាញពីបេះដូងដ៏ខ្មៅរបស់ខ្មែរម្នាក់ខ្ញុំអត់មានទៅធ្វើអីគេទេខ្ញុំពីអ្នកម៉ែដែលឈរនៅសយ៉ាមភ្លៀងហូរស្រាក់ខ្ញុំអត់មានសំគេជ្រក់ទេខ្ញុំក៏នៅនឹងអាជ្រក់ហ្នឹងគេដោះពេញពងដែលវត្ត
្វាបង្អួចផ្ទះស្លឹកមិនមែនទ្វារបើកអញ្ចេះណាទ្វារទម្លាក់អញ្ចេះបាត់ទ្វារក្រាំងកណ្ដួយម៉ែវាពួកអាអ្នកក្រុងយីខ្ញុំប្រាប់ខ្ញុំប្រាប់ភាកច្រើនកូនភាកច្រើនខ្មែរអក្រក់ណានិយាយត្រង់មិនបាននិយាយត្រង់ទៅពោះ Facebook Live Show ជាមួយខ្មែរកុំស្មានតាអាបរទេសណាមកសម្លាប់ខ្មែរប្រយ័ត្នជាងគេបំផុតគឺខ្មែរសម្លាប់ខ្មែរខ្ញុំប្រាប់ទៅអូយខ្ញុំប្រាប់ជេចោលមិនមែនជេចំទេណាដូចម៉ែវាពួកអ្នកក្រុងចឹងបានថាបើសិនជាអាសម័យខ្មែរក្រហមនឹងវាមកដល់ម្ដងទៀតពួកអាអ្នកដែលវានៅពីក្រៅនេះកុំស្មានតែវាមកនៅស្រុកក្រៅនេះវាចិត្តវាល្អណាវាហាមាត់ឡើងសិតមកក្របវាហាមាត់ឡើងសិតតែចង់ដេញយើងចេញវាហាមាត់ឡើងបើសិនជាពួកវាឈ្នះហើយខ្លាំងជាងអាស៊ីពីពីទៀតខ្លាំងជាអាស៊ីពីពីទៀតថាអាស៊ីពីពីនៅក្នុងស្រុកអាទៅពីក្រៅនេះខ្លាំងទៅទៀតចឹងបានថាយីចិត្តគោខើនឹងមិនក៏លៀងមិនជ្រះណាសូកែមតលជួបបានដឹងតលតជួបបានដឹងណាគ្រួសារខ្ញុំចុះទៅនៅភូមិស្នោសាលាតអនណានៅមិនបានដោយសារអីពីមុនខ្មែរក្រហមចូលអ្នកភូមិស្នោហ្នឹងណា4 5គ្រួសារដែលនៅចិត្តហ្នឹងរាប់អានស្រឡាញ់អត់មានរឿងហៅអីគ្រួសារខ្ញុំមិនដែលជិះជាន់អ្នកណាទេម៉ែខ្ញុំបុលស្រូវឲ្យតម្លៃខ្ពស់ទៅដេកផ្ទះអ្នកស្រុកមិនដែលមានអ្នកណាគេលួចជ្រាបទេមនោគមវិជ្ជាចេមដារ៉ូ Exactly អាមនោគមវិជ្ជានេះធ្វើឲ្យខ្មែរស្អប់គ្នាដូចឆ្កែដូចឆ្មាខ្ញុំទៅនៅភូមិស្នោនៅមិនបានដែរស្អីនៅដំបងម៉ែខ្ញុំគាត់មានសពុតហូលសពុតមួយអាមានឡាញ់មានសរងសោតមានសរងធម្មតាមានអាវមានអីចេះតែឲ្យគេអ្នកចិត្តខាងឲ្យដល់ពេលឲ្យគេក៏មកសុំអញ្ចឹងចេះឲ្យគេតែដល់ពេលយើងឲ្យអស់គេមកសុំយើងប្រាប់គេយើងថាវាអត់មានគេស្អប់យើងគេរាយការឲ្យម៉ែក្រហមមានឯណាទៀតបើឲ្យអស់ហើយអឺមានអាខ្លះទៀតធ្លាប់ស្រឡាញ់បងប្រុសខ្ញុំតែបងប្រុសខ្ញុំចង់ទៅតណ្ដឹងកូនគេនៅផ្ទះមួយនោះអាផ្ទះដែលមានកូនកំមុំហ្នឹងយើងមិនទៅតណ្ដឹងហ្នឹងដល់សម័យខ្មែរក្រហមគេស្អប់យើងគេចង់ឲ្យខ្មែរក្រហមយកយើងទៅសម្លាប់ពីព្រោះកាលដែលស្រុកស្រួលបួលយើងមិនតណ្ដឹងកូនគេអាហ្នឹងម៉ាសាទៀតណាម៉ាសាទៀតថារឿងខ្មែរស្អប់គ្នារឿងកប៉ិកកប៉ុកសោះដូចសពថ្ងៃគ្រាន់តែកាន់ជើងសំរាំងស៊ីកាន់ជើងហ៊ុនសែនខ្មែរសម្លាប់គ្នាកាប់សម្លាប់គ្នាស្អប់គ្នាគ្រាន់តែកាន់ជើងនយោបាយខ្មែរអត់ចេះថលរេតទេកុំមកមេតាករុណាមុទិតាឧបេខារេអានឹងនៅក្នុងសភើទេបងប្អូនប៉ុន្តែដួងចិត្តខ្មែរអត់សូវមានមេតាករុណាមុទិតាឧបេខារេឲ្យតែនិយាយមិនត្រូវតែជាគឺស្អប់គ្នាភ្លាមបាទមនុស្សគមវិជាដែលអាក្រក់គឺអាក្រក់ណាស់ខ្ញុំប្រាប់ជំនាន់ហ្នឹងមានចាំឯអាប្រជាជនថ្មីប្រជាជនចាស់អញ្ចឹងរឿងខ្មែរស្លាប់នឹងភាកច្រើនគឺស្លាប់ដោយសារដៃខ្មែរសុតសាត់បងប្រុសខ្ញុំមួយដែលជា
សិស្សហ្នឹងគាត់ស្លាប់ដោយសារគ្រូគាត់គ្រូគាត់ឯងអ្នករាយការណ៍ឲ្យខ្មែរក្រហមមកចាប់ណាវាយធ្វើបាបអស់មួយខែហើយយកបងប្រុសខ្ញុំទៅដុតទាំងរស់ម៉ាស៊ីនស្រូវភូមិជ្រៃម៉ាស៊ីនស្រូវភូមិជ្រៃនេះកណៈស្រុកដែលចាប់បងប្រុសខ្ញុំឈ្មោះតាឆាន់ហើយអ្នករាយការណ៍ប្រាប់បងឲ្យបងប្រុសខ្ញុំត្រូវគេចាប់ហ្នឹងគឺគ្រូគាត់ហ្មង professor របស់គាត់ហ្មងអត់មានរឿងអីទេខុសតែមួយម៉ាត់បងប្រុសខ្ញុំគាត់ទុកចិត្តគ្រូពេកគាត់ទៅសួរលោកគ្រូគាត់ថាថ្ងៃណាគេបើកសាលាវិញគាត់វាល្ងងគាត់សួរលោកគ្រូថ្ងៃណាគេបើកសាលាវិញអង្គការបើកសាលាគ្រូរបស់គាត់ចាត់ទុកថាអាហ្នឹងជាគំនិតសើរើនិយមអង់គ្លេសគេហៅ revisionism ណាអញ្ចឹងលោកគ្រូគាត់ទេជាអ្នករាយការណ៍ឲ្យគាត់ទៅស្លាប់ហើយលោកគ្រូគាត់ហ្នឹងជាអ្នកនិពន្ធមួយដល់ល្បីដែលខ្ញុំទិញសៀវភៅអានហើយក្រោយមកខ្ញុំដឹងថាគាត់នៅរស់ហើយខ្ញុំគិតថាខ្ញុំទៅសងសឹកគាត់ណាតែដោយសារតែលោកតាលោកប្រាប់ថាចៅហើយអ្វីដែលគេធ្វើចំពោះចៅឲ្យគេទទួលផលហើយយើងកុំឲ្យទឹកបាបនឹងគេហើយខ្ញុំអត់ស្អប់គាត់ទេក្រោយមកលឺសូរថាគាត់ឈឺអីខ្ញុំអត់ស្អប់គាត់ទេខ្ញុំនឹកឃើញថាវាបើសិនណាជាមានច្បាប់មានទម្លាប់អាហ្នឹងគួរណាស់គិតគូតែបើសិនជាការសងសឹកមិនគួរមានខ្ញុំជាមនុស្សម្នាក់អត់ចូលចិត្តសងសឹកនឹងគំនុំអីទេខ្ញុំអញ្ចឹងបើខ្ញុំស្រាយខ្មែរយើងឲ្យចេះឲ្យខំប្រឹងស្រឡាញ់គ្នាតែបើរឿងតវ៉ាហ្នឹងខ្ញុំតវ៉ារឿងតវ៉ាខ្ញុំតវ៉ាអីគ្រូខ្ញុំហើយបងខ្ញុំក៏ស្លាប់បងខ្ញុំគេមិនទាន់សម្លាប់ផងគេយកទៅកប់នៅក្នុងអង្ការយើងរោងម៉ាស៊ីនជ្រៃណាហើយគេដុតទាំងរស់ហ៎សំបីតែឆ្អឹងបងប្រុសខ្ញុំខ្ញុំរមមិនឃើញផងបងប្រុសខ្ញុំ3នាក់ដែលស្លាប់នឹងអត់ដឹងថានៅណាទេណាតែកុំយកចិត្តទុកដាក់រឿងហ្នឹងអានឹងរឿងរបស់ខ្ញុំរឿងដែលសំខាន់ជាងគេខ្ញុំចង់និយាយចំណុចដែលចង់និយាយថាខ្មែរយើងគួរណាស់ខំប្រឹងបំពន់នៅសេចក្តីល្អនឹងគ្នាទៅណាកុំយកអាប្រជាធិបតេយ្យមកបាំងមុខហើយចាក់រុកស្កាស្គៀលកុំយកអាលទ្ធិផ្ដាច់ការមកបាំងមុខហើយចាក់រុកស្កាស្គៀលទាំងសងខាងនឹងរស់រស់នឹងគ្នាទៅបើមិនចឹងទេអាខ្មែរដាច់ពូជសក់ថ្ងៃកូនយួនធំឡើងចេះនិយាយខ្មែរស្ទាត់ធ្វើប៉េអឹមធ្វើតាហ៊ានអីឡើងពេញបន្តិចទៀតកូនចិនក៏វាឡើងធំទៀតហើយខ្ញុំអត់មានស្អប់ចិនស្អប់យួនទេប៉ុន្តែបន្តិចទៀតទៅប្រទេសកម្ពុជាយើងមានប្រជាជនមួយគេហៅថាប្រជាជនកម្ពុជាណាអើធ្វើម៉េចទៅទៅអាហ្នឹងខ្មែរបើថាចង់ឲ្យដាច់ពូជខំប្រឹងឆ្លោះគ្នាទៅណាតែបើមិនចង់ដាច់ពូជទេគួរណាស់តែរកសេចក្តីល្អនៅគ្នាណាអាហ្នឹងអញ្ចឹងណាបងប្អូនវាជាចំណុចអញ្ចឹងពីសាធារណរដ្ឋមកប្រវត្តិសាស្ត្រឥឡូវកំពុងតែខ្លែងបន្លំថាលោកលន់នល់ហ្នឹងគាត់ជាអ្នកបង្កើតសង្គ្រាមមែនទេអ្នកដែលបង្កើតសង្គ្រាមគឺយួនហើយអ្នកដែលជួយឲ្យយួន
នឹងខ្មែរក្រហមលេបកម្ពុជាបានគឺតែមួយព្រះអង្គទេទ្រង់ព្រះនាមថាសម្ដេចព្រះនរោត្តមសីហនុព្រះមហាវិរៈក្សត្របូរណភាពទឹកដីនៅសល់មកវិចអានេះនិយាយឲ្យកប្លែងក្រៅពីនឹងគ្មានទេខ្មែរណាក៏អត់ទទួលខុសត្រូវដែរគឺមានតែមិនឹងណែងអ្នកដែលលេបកម្ពុជាគឺយួនហើយអ្នកដែលកាន់អំណាចបានគឺឧបករណ៍យួនបង្កើតគឺខ្មែរក្រហមហើយអ្នកដែលជួយជ្រោមជ្រែងឲ្យបានជោគជ័យគឺមានតែព្រះអង្គម្ចាស់មួយព្រះអង្គទ្រង់ព្រះនាមថាសម្ដេចព្រះនរោត្តមសីហនុណាព្រះមហាវិរៈក្សត្របូរណភាពទឹកដីនៅសល់មកវិចណាតែប៉ុណ្ណឹងទេក្រៅពីនឹងខ្មែរណាក៏ដោយគួរតែជាគ្នានឹងគ្នាហើយសម្ដេចនរោត្តមសីហនុលោកសកត់ហើយណាគ្រាន់តែប្រវត្តិសាស្ត្រនឹងដឹងថាប្រទេសកម្ពុជាតាំងពីឯករាជ្យមកអលាយដោយសារតែបុគ្គលម្នាក់ទេជាបុគ្គលដែលម៉ែខ្ញុំក៏ស្រឡាញ់ជាងគេបំផុតមកផ្ដាំកូនថាមិនមានការអីឲ្យសោតបល័យមួយសៃសៃហនុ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 កូនឯងគឺបានឈ្នះពីព្រោះសម្ដេចលោកមានបនណាស់សម្ដេចលោកមានបនណាស់នេះប្រទេសកម្ពុជានេះលោកលន់ណុលអីអីហ្នឹងម្ដាយខ្ញុំបានប្រាប់រឿងមួយទៀតគាត់ថាកូនអើយកូនឯងមើលលោកលន់ណុលទៅដឹងហើយដោយសារក្បត់សម្ដេចណាបានជាស្លាប់មកជាហៀងខ្លួនណាចាញ់ទឹកសម្បត្តិណាកូនម្ដាយខ្ញុំគាត់និយាយប្រាប់បងប្រុសខ្ញុំអញ្ចឹងណាឪពុកមេខ្ញុំដែលជានាយទាហានសេនាធិការអមលោកលន់ណុលប្រាប់ម្ដាយខ្ញុំវិញថាចៃអើយណាណាចៃអើយច្បាយធ្វើតាមតែសម្ដេចទេមិនទេបងអូនមិនទេបងអូនឯងមិនយល់អំពីគណិតនយោបាយទេខ្មែរណាដែលផ្ទុះសង្គ្រាមហ្នឹងណាម៉ែខ្ញុំគាត់និយាយប្រាប់បងអូនប្រុសគាត់ឪពុកមេខ្ញុំជានាយទាហានអមសេនាធិការកងយុទ្ធពលណាកាមេរ៉ាជាតិគាត់ប្រាប់ម៉ែខ្ញុំគាត់ថានយោបាយរបស់លោកគាត់ថាច្បាយហ្នឹងគឺលោកលន់ណុលដើរតាមសម្ដេចទេម៉ែខ្ញុំគាត់ថាអត់ទេលោកលន់ណុលក្បត់នឹងសម្ដេចបានជាស្លាប់មកជាហៀងខ្លួនហើយសម្ដេចសេនុកហ្នឹងលោកសบายប្រទេសណាចង់អ្នកណាថាអីឲ្យគាត់ឲ្យលោកដែរលោកសบายប្រទេសដឹងសម្ដេចលោកសบายប្រទេសរឿងអីហ៎បងប្អូនដឹងទេលោកសบายប្រទេសសម្ដេចសេនុកលោកសบายប្រទេសរឿងអីហ៎លោកថាអ្នកណាដែរលោកបាននិយាយហើយណាណាសូមជម្រាបសូមជម្រាបហើយសូមប្រាប់កូនចៅទាំងអស់នរណាដែលប្រឆាំងនឹងសម្ដេចឪនេះឆ្លាប់មុនសម្ដេចឪទាំងអស់អត់មានសល់មួយទេនេះបង្ហាញថាសម្ដេចឪមានប្រិទ្ធនយោបាយត្រឹមត្រូវលោកស៊ីលុយរឿងហ្នឹងលោកថាអ្នកដែលប្រឆាំងនឹងលោកងាប់ទាំងអស់អត់មានអាណាមួយនៅពេលដែលលោកងាប់គឺងាប់ក្រោយគេបង្ហាញពិតប្រកបថានយោបាយលោកត្រឹមត្រូវលោកជាអ្នកមានបុណ្យសម្ដេចលោកស៊ីលុយសំភាកហ្នឹងណាខ្មែរសម័យក្រោយមិនសិក្សាជឿលោកទាំងស្រុងណា
ណាលន់នល់លន់នល់អីអីសើងប់ថាញ់អីបនក្បត់ដែលជំនាន់ហ្នឹងលោកថាពួកលន់នល់បនក្បត់ណាសើងប់ថាញ់លន់នល់សើងប់ថាញ់សេរីមតៈអិនតាមចេងហេងពួកអស់នេះសត្វពួកក្បត់ជាខ្ញុំកញ្ចេះចាក់ក្បត់អាមេរិកកាំងងប់អស់មុនលោកងប់ខ្ទេចងប់ដោយសារជរាពេទ្យងប់ដោយសារជំងឺងប់ដោយសារគេអាកកប៉ុន្តែងប់អស់ខ្ទេចមានសល់អីពួកលោកប៉ុលពតអីអស់នេះងប់ស្លាប់អស់គ្មានសល់បើសេនុធ្វើបាបកម្មសេនុមិននឹងស្លាប់មុនពួកនឹងតែទេវតាមានភ្នែកដល់លោកនិយាយអញ្ចឹងទៅខ្មែរជឿលោកជឿលោកថាលោកនឹងមានបុណ្យអញ្ចឹងហើយបានជារឿងសម្ដេចនរោត្តមសីហនុនឹងមិនងាយបញ្យលទេណាតែអារឿងលោកឆ្លើយចាស់នោះលោកមិនមែនឆ្លើយអញ្ចឹងទេលោកនិយាយទៅកាន់កូនចៅលោកបានលោកសាចាចាំខ្ញុំធ្វើឲ្យស្ដាប់ពីរឿងអ្នកម្នាងម្នេចខ្ញុំវាធ្លាប់មាត់ហៅសម្ដេចម៉ែហ្នឹងហៅលោកជាអ្នកម្នាងម្នេចវាធ្លាប់ហ่ะកែវាមិនបានមានថ្ងៃមួយលោកនៅយរំតលដែនលោកថាគេចោតប្រពន្ធខ្ញុំថាជាយួនចាស់ប្រពន្ធខ្ញុំអត់ចេះយួនទេចាស់ហេអាហ្នឹងបានគាត់ឆ្លើយចាស់ប្រពន្ធលោកប្រាប់ថាប្រពន្ធលោកមិនមែនយួនទេហ៎អាហ្នឹងនៅជំរំហ៎លោកនិយាយអញ្ចឹងណាតែម្នាក់ទេស្រុកយើងលីណាលោកស្លាប់ហើយប៉ុន្តែត្រូវឲ្យដឹងហើយមិនងាយបញ្យលទេមិនងាយបញ្យលថាសម្ដេចលោកជាអ្នកទទួលខុសត្រូវលើនឹងទេមិនងាយបញ្យលទេប៉ុន្តែរឿងមួយត្រូវដឹងមុននឹងសម្ដេចលោកសកុតណាលោកបានបង្កើតសម្ដេចទី2មុននឹងសម្ដេចលោកបកើតសម្ដេចទី2ហើយចេះមិនមែនសម្ដេចរានរិទ្ធមិនមែនសម្ដេចយុគនាតមិនមែនសម្ដេចចក្រពង្សមិនមែនសម្ដេចអីទេលោកបកើតសម្ដេចដេជោហើយបានលោកសកុតណាមិនបាច់ខ្លាចទេអូនផូលីអត់បាច់ខ្លាចទេបងអូនមិនចាំបាច់ខ្លាចពេលព្រោះនៅនឹងមុខសម្ដេចសីហនុមុននឹងគាត់សកួតនឹងគាត់បកើតសម្ដេចមួយគាត់កសាងរៀបចំហើយដែលគាត់មាន5បន្ទូលណាគាត់ថាសុំសម្ដេចតាសុំថ្លែងនៅការកោតសរសើរខ្លាំងណាស់ចាកោតសរសើរខ្លាំងណាស់ដែលប្រទេសកម្ពុជានឹងបានកសាងដល់ប៉ុណ្ណេះនឹងដោយសារតែស្នាដៃរបស់គណៈបកប្រជាជនហើយនឹងសម្ដេចហ៊ុនសែនណាតែជាកូនធម៌របស់សេនុសម្ដេចហ៊ុនថែនលោកជាណាវិរៈស្នេហាជាតិមាតុភូមិដែលបានរៀបចំប្រទេសជាតិនឹងបានចម្រើនរុងរឿងដល់សពថ្ងៃនេះកូនចៅទទួលនៅសេចក្តីសុខសេចក្តីចម្រើនលោកនិយាយហើយលោកនិយាយចប់លោកនិយាយចប់បានលោកសកុតណាអង្គសកុត
Raymond សួរថា Dear James, why do you hate and hate your own Cambodian people? You are wrong, Raymond. You have a shallow mind. You do not understand my talk show. I remind you and my fellow Cambodian sisters and brothers of the hidden trap within our mind, the danger that is hiding in our society. I point it to the atrocity committed by the Cambodian themselves, and I show the way how to get out of it. Education, my friend. Love, my friend. Do you preach love before you explain to our sisters and brothers about love? You must tell them that we Cambodians are having critical problem. The critical problem is the hatred within ourselves. Reducing hatred within ourselves require better education and understanding. So don't slander me with your shallow mind that I hate Cambodian people. I don't hate. That's why I spend so many hours explaining Cambodian sisters and brothers about our internal problem. Don't expect me to talk much about external problems without understanding, without knowing, without analyzing the internal problems. យើងអត់អាចជួយអ្នកណាបានទេយើងអត់អាចបន្ទោសអ្នកណាបានទេបើសិនយើងមិនយល់អំពីចំណុចខ្សោយរបស់យើងខ្មែរភាគច្រើនស៊ីជោចង់ឲ្យបន្ទោសអ្នកដទៃប្រទេសកម្ពុជាដោយសារបាត់ដីដោយសារយួនខ្ញុំប្រាប់ទៅផ្ទះមួយបើមានខ្មោចនៅខាងក្នុងផ្ទះហ្នឹងវាឲ្យដៃអាខាងក្រៅអង្គមកកំប៉ុងក៏វាលួចបានដែរផ្ទះមួយទោះបីចាក់សោការពារប៉ុណ្ណាតែអាមនុស្សនៅក្នុងផ្ទះហ្នឹងហុចសោតាមប្រងួតឲ្យអ្នកដតីបើកសោវាប្លន់ផ្ទះយើងបានសង្គមខ្មែរត្រូវយល់ពីបញ្ហាផ្ទៃក្នុងរបស់ខ្លួនហើយជួសជុលវារៀបចំវាបានបរទេសចិត្តខាងវាអត់យាយីយើងបាននៅអ៊ីស្រាអែលរ៉េមិននៅក្នុងរដ្ឋសភាអ៊ីស្រាអែលគេឈ្លោះគ្នាដើម្បីប្រទេសជាតិគេនៅតៃវ៉ាន់គេឈ្លោះគ្នាដើម្បីប្រទេសជាតិគេនៅកូរ៉េគេឈ្លោះគ្នាដើម្បីប្រទេសជាតិគេគេជួសជុលផ្ទៃក្នុងគេតែខ្មែរស៊ីជោគជាយោប្រជាជនខ្មែរដែលមានវប្បធម៌2000ឆ្នាំជាយោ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 សម្ដេចនរោត្តមសីហនុព្រះមហាវីរៈក្សត្រពលរណភាពតែនដីមកកវិចមកកវិចមកកវិច
ជ័យយោសម្ដេចហ៊ុនសែនសន្តិភាពអភិវឌ្ឍនជាតិជាពាក់លុយគេវ៉ាន់កវ៉ាន់កវ៉ាន់កជ័យយោលោកប្រធានសំរងស៊ីវរៈជនគ្រប់កលោជលហ៊ុនសែនដាក់មេប្រូចរត់ឲ្យលឿនរត់ឲ្យលឿនរត់ឲ្យលឿនអញ្ចឹងឯងយើងចង់គិតអញ្ចឹងឯងយើងអត់ចេះខ្មាស់គេទេណារ៉េមិន Just like you said that I hate Cambodian. What did you do to love Cambodian people? Raymond, tell me please. What did you do to love Cambodian people if you don't identify problem within Cambodian society? Without showing and addressing the issues inside Cambodian society, what have you done to love Cambodian? You're shallow man only slandering people. You shift blame to other people. You do not take responsibility. ខ្ញុំជាមនុស្សម្នាក់ប្របួលខ្មែរឲ្យទទួលខុសត្រូវជ័យយោអង្គរដល់រងរឿងអង្គរចិត្តអាលុំហើយយួនវាយោតែលក់សម្បត្តិអស់ប្រមាណឆ្នាំមិនទំប្រកល់មកឲ្យវិញទេជ័យយោបឹងទន្លេសាបដែលមានទឹកសាបហើយត្រីច្រើនក្នុង1គីឡូម៉ែត្រក្រឡាដ៏អស្ចារ្យអស់ហើយឥឡូវនៅសល់តែដើមបលាយួននេះបានជាយួនវារៀបចំដីប្របួលគ្នាវាឡើងគោកនោះពីពលវិជុះអាចគ្រប់គ្រាន់ហើយនៅលើដៃយើងជ័យយោអភិវឌ្ឍកម្ពុជាក្រោមសន្តិភាពសន្តិភាពជីដូនជីតាឯងបបុកគ្នាពីក្រោយងាប់តទេតទេទៅឈរមើលតាមផ្លូវមើលណាកុំ blame គេអត់មានយួនណាមកបុកយើងពីក្រោយទេណាមានចិនមកបុកយើងតាមថ្នល់ប៉ុន្តែចំនួនចិនដែលបុកយើងតាមថ្នល់វាតិចជាងខ្មែរទេណាខ្មែរនាំនេះស៊ីជោនិយាយតែរឿងល្អតែមិនព្រមដោះស្រាយបញ្ហាហ៎មិនព្រមដោះស្រាយបញ្ហាខ្ញុំគឺជាអ្នកនិយាយឲ្យគ្រប់ជ្រុងដើម្បីយើងយកមកដោះស្រាយបញ្ហាហើយខ្ញុំប្រាប់ហើយណាតែបើខ្ញុំងប់ទៅអាចសួរព្រះបានខ្ញុំអត់កើតជាខ្មែរទេដឹងមិនបានខ្ញុំប្រាប់ថាអត់កើតជាខ្មែរទេពីព្រោះសំណាងណាដែលនៅក្បាលស្រុកអាមេរិកនេះនិយាយកើតនៅស្រុកខ្មែរនិយាយមិនកើតនិយាយតលចូលគុកទៅឯងពីព្រោះខ្មែរចង់តែស៊ីជោខ្មែរចូលចិត្តស៊ីជោណាក៏វាមិនខុសគ្នាពីជាតិដទៃដែរស៊ីតែជោហើយអួតណាតែខ្មែរអត់ព្រមសិក្សាពីបញ្ហាខ្មែរ